Hip jump high, phải không? สมาคมเชียมลุบศิลปะกศิลปังการนี้กรุบไอ้ยดดำลูกชมเทียวลูกอกญาเนี่ยอกญาบองโพนบรังนรีกรุบยายตาปูมีอมอีบันตวปีบัดนะแมงสกากรุบยายตาปูมีอมมังรุ่ยสับกรุบหายก่อสัลโวหากงในขยมบาดสมเลิกยกนาวคลำซาหมอกทลายเขียมเรียบยูนบองพนผู้มีเหยียดมัดอมยัยตางอ้อยบานยลดังกรุบคเนียนาคลำซาสดายปีสมขนองเรืองเตรนกรรมขมาวเย้ยยมเรียบอ่อลูกสดับอ้อยบานตัวนาผู้เมียนปีดำหนักกันปีรูปเทียดได้เงียบเปล่าใสดำนักการมุ้ยในเย่อัมปีสมัยใบชนำบมใบคามาเผยจังไงบุลปวดในบอนปลายเถื่อบับบอมโอนเงียดมัดเปล่าใส่ลำใบไอ้ใบเคลียดพี่ครูสร้างรากำลังเอ้ยพลกรรมโอ้โลกสมช้ำเชียบตึงเปล่าใสเพบมันบานแชดใบบบอชอสำลอผลึดโอ้โลกขมิ้นเศร้าขมิ้นอังเกียขมิ้นทั้งไงอาจจะไปเชียชวนเวตอนี้เปล่าใสคลาปรดบ้องคลาปรดพ้นคลาปรดพใดคลาปรดไม่เอาอ้อโลกปรอสไรผู้นิสัยในเย่ยมันบ้านใส่เพียบยนเรื่องแต่ร่นกรรมขมอยนี้บ้านเฉยไม่โจลคเนียปีดำหนักกาลก็สลวหากงในขยำบาดสมดำนาล
ដំណាក់កាលមួយទៀតនិយាយពីបច្ចុប្បន្នអលោកប្រុសស្រីសម័យ3ឆ្នាំ8ខែ20ថ្ងៃបានជាក្មួយចំច័ន្ទលាក់ខេណានឹងក្មួយប្រុសម្នាក់ទៀតខំប្រឹងផលិតអាយកូនខ្មែរយើងជ្រាបទៅប្រុសស្រីបិយ៉ាងបណ្ណឹងជូនអលោកញាក់ដោយខ្លីខ្លីសុំក្មួយក្មួយចៅចៅជ្រាបទៅប្រុសស្រីតាមដានរឿងហើយកុំជួយពីយ៉ាណាក្មួយចំចាន់លាក់កេណាតាគ្រួសាររបស់ក្មួយក៏អស់ច្រើនដែរ30អ្នករកមិនទាន់ឃើញអស់ទេដោយសារអ្វីដោយសារ8ដោយសារ3ឆ្នាំ8ខែ20ថ្ងៃខ្មែរទុកទាំងប្រុសស្រីបិយ៉ាងក្មួយក្មួយចៅចៅបបបានទស្សនារឿងទរណកម្មខ្មោចហើយសុំជួយគាំទ្រផងចៅព្រោះក្មួយកើតមិនទាន់សម័យនោះអីបច្ចុប្បន្នយើងសបោដោយប្រមុខដឹកនាំគឺនាយករដ្ឋមន្ត្រីធ្វើមិនឲ្យខ្មែរយើងវល់ត្រឡប់ក៏រត់3ឆ្នាំ8ខែ20ថ្ងៃវិញអីសម្ដេចនាយករដ្ឋមន្ត្រីលោកអំពាវនាវឲ្យកូនចៅប្រុសស្រីដើម្បីជួយរក្សាសន្តិភាពបើមានសន្តិភាពអ្វីអ្វីគឺមានទាំងអស់បើចង់បោះលោកស្ត្រីបរោះយុវជនយុវនារីជាទីមេត្រីមកកំបានឋានៈដឹកនាំហៅឋារណៈសេសំអគីសងគ្រួជាតិរំដោះបងប្អូនពីបនបល័យបំមុខដឹកនាំធ្វើឲ្យបានជោគជ័យបានចៅក្មួយសុខសប្បាយទាំងប្រុសស្រីនេះសម័យកាលនេះឯងណាមុននឹងបញ្ចប់ខ្ញុំសូមជូនពរពី3ឆ្នាំ8ខែខ្មែរផ្សារក្លោចសុំឲ្យបានសុខសួស្តីប្រកបដោយពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈបលៈទាំងប្រុសស្រីព្រមទាំងសម្បត្តិ3មនុស្សទេព្រានិព្វានអលោកប្រុសស្រីបានប្រកបជោគជ័យគ្រប់ពេលវេលាអាយុសុំប្រកបជោគជ័យគ្រប់ពេលវេលាចាសូមអរគុណទៅដល់លោកប្រតិចារគង់ណៃចាសង្ខេបនេះគឺជាសាច់រឿងនៅក្នុងរឿងទារុណកម្មខ្មោចដែលយើងអត់ទាន់បានទស្សនាប៉ុន្តែលោកតាបានធ្វើការសង្ខេបសាច់រឿងចាលោកតាសូមដកទៅបីសិន
ចាសូមលោកស្រីចន់ច័ន្ទលោកបៃមានកន្ត្រកបាច់ផ្កាចាចាជូនទៅដល់លោកទឹកចាស់ព្រឹទ្ធចារ្យចាលោកតាព្រឹទ្ធចារ្យគង់ណៃសម្រាប់លោកបានផ្ដល់កិត្តិយសនៅក្នុងការចូលរួមនេះពេលនេះចាសូមជម្រាបជូនចាហើយសម្រាប់ខាងម្ចាស់ផលិតកម្មចាលោកស្រីក៏មានថវិកាផ្ដល់ជូនលោកតា1លានរៀលបន្ថែមទៀតចាសូមអរគុណ